คนาจังไห้แฟนน้องการเนาะแม่ชีแฟนรถนะจังน้องการนั้นแฟนรถกับแฟนนั้นก็จบมาเพื่อที่ตาจะนุ้ยบ่อแต่ไอ้ก็ใครทำเนี่ยนะใครใส่การจะปากะนะกลัวเต้ยำใจเนี่ยนั้นก็ใจปมนอมปัตนาหรือบักลวนนั้นก็สมใจสมใจนั้นแต่เอ็นก็หาไอ้ลายกับแต่ไอ้ขนมกับแต่ด่าเบี้ยงอะฮะด่าใส่ใส่จมเลี่ยมเตะสับครบกันอ่ะไอ้พระเมียดาพระบรมโพธิสัตว์นั้นท่าខ្ញុំមានគួចាស់អញ្ចឹងមិនអាចឡើងជាតែបានទេគ្រាន់តែសុំដាក់អីវ៉ាន់ទៅហើយនាំផ្លូវខ្ញុំទៅខ្ញុំដើរហីតែខ្ញុំបរទេសមិនបានល្អហ៎កំភៃកំព្រួយអត់មានតលាក់ខូចខូចគួខូចអីទេហ្នឹងនាងហ្នឹងមានមេត្តាចំពោះបាត់ក្នុងផ្ទៃអត់ហ៊ានជាតែត្រែងនៅតានឹងក៏កំបោលរទេសទៅវាតលាក់កូនហ្នឹងហើយមិនហ៊ាននឹងឈានឡើងតែនៅតែទៀតប្រកាសគោទៅតាមបណ្ដាំរបស់ព្រះស្វាមីណាព្រះរដ្ឋជនក្នុងបានសោយទីរង្គត់ក្នុងសមរភូមិទៅតែថាអត់អីទេខ្ញុំនឹងជាប្រកែបលតែហ្នឹងមែនទេកំភៃកំរួយហើយហើយដល់ទៅអ្នកតាព្រះបរមពុរិស័ទហ្នឹងទៅទីក្រៅតែប្រងឡើងបុណ្យរបស់ព្រះបរមពុរិស័ទទៀតធ្វើឲ្យផែនដីនឹងទល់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 ឡើងមកអត់ប្របាក់ឈៀនអីឡើងរទេះហ្នឹងទល់ទល់ឡើងមកស្មើនឹងរទេះហ្នឹងចូលរទេះហ្នឹងស្រួលទៅហ្នឹងរួចទៅរទេះប្រអិនរទេះទឹកមានអីទៅនៅទៅនៅស្រួលសំផស់ហ្នឹងស្រួលក៏ខ្ទុំលក់ទៅខ្ទុំលក់ក្នុងរទេះទៅភ្ញាក់ឡើងបាន30យោជន៍បាទមួយផ្លេតណាតែអែនអើចុះស្រង